ចុចលើប៊ូតុងរូបចង្កូតឬ Selectable Steering Mode ដើម្បីផ្លាស់ប្ដូរកម្រិតតឹងធូររបស់ចង្កូតបាន3កម្រិត Normal ជាកម្រិត Standard សម្រាប់ប្រើទូទៅ Comfort ធ្វើឲ្យចង្កូតធូរងាយស្រួលប្រើនៅក្នុងក្រុង Sport ចង្កូតរត់បន្ទឹងនៅពេលដែលបើកលឿនព្រមទាំងជួយឲ្យចង្កូតឆ្លើយតបលឿននៅពេលដែលបត់ផ្លូវកោងឬក៏ផ្លូវកែង ចុចលើប៊ូតុងរូបបូមឬ Selectable Damper Mode ដើម្បីផ្លាស់ប្ដូរកម្រិតតឹងធូររបស់បូមបាន3កម្រិតដែលមានដូចជា Normal ជាកម្រិតបូមធម្មតាសម្រាប់ប្រើទូទៅ Sport ធ្វើឲ្យបូមបត់បានលឿនទៅតាមស្ថានភាពផ្លូវ Off-road ធ្វើឲ្យបូមទប់សម្ពាធបានខ្ពស់សម្រាប់ប្រើនៅលើផ្លូវ Off-road ឬមួយក៏ផ្លូវដែលមានឧបសគ្គខ្លាំង ចុចលើប៊ូតុងរូបបំពង់ស៊ីម៉ាំងឬ Selectable Exhaust Mode ដើម្បីដូរសំឡេងបំពង់ស៊ីម៉ាំង Quiet ធ្វើឲ្យសំឡេងស្ងាត់ Normal ជាសំឡេងធម្មតា Sport សំឡេងបែបធ្ងន់បែប Sport Baha ជាសំឡេងលឺខ្លាំងសម្រាប់ប្រើ Off-road តែប៉ុណ្ណោះមិនណែនាំឲ្យប្រើនៅក្នុងក្រុងនោះទេ